But Sahapib Europe Nung Tfuka Bichara Lang Winch Puka Prop one and Krupun out Campuchia Cram Campiti away of waiting all look lenta I would do everything but arms. Crow Pesca comes fire rock, caput no Campuchia no Kai meet to Nakamukni. Capichana Lang Winch Puka Prop one and Krupun need to Lang Crow Pay Lies appear than P, than Crom Proxas Sahapib Europe. Top man promin chip a top and top on people tin the car and knee. Crow Rob Crom from Punjum Leap, Chit of Dichis Tapon and Campuchia. Cannot come a car, Romans appear, Rob Bad Bucket Pachum, but fear Moika Pit, Nightim of Pram Kai Mesa and Long Tony. Lumber come not just a Sasala, Tip Prochit of Thailand, win the Campuchia. Jutania Canoon and Chapadam Chilo, the Bontam, the Yapiska comes fire rock cap, but the company Campuchia, Crom Kaimi Tonakamoni. How Chum Hin cheer, Chum not cab and top tit and throat for long. ឬសម្រាប់នៅក្រៅការបោះឆ្នោតជាតិនៅខែកក្កដាខាងមុខ ធ្វើឡើងក្រោយពីសហភាពអឺរ៉ុបដែលមានប្រទេសជាសមាជិកសរុបចំនួន ដើម្បីឲ្យគណៈបកនេះអាចចូលរួមនៅក្នុងការបោះឆ្នោតជាតិនាខែកក្កដាខាងមុខនេះបានប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌កាសែតភ្នំពេញពោលដដែលនេះក៏បានដកស្រង់សម្ដីសេចក្តីថ្លែងការណ៍មួយរបស់អ្នកស្រី Federica Mogherini ដែលជានាយិការងនៃគណៈកម្មការអឺរ៉ុបទទួលបន្ទុកកិច្ចការបរទេស របស់សហភាពអឺរ៉ុបសហភាពអឺរ៉ុបគឺជាទីផ្សារពាណិជ្ជកម្មដ៏ធំមួយរបស់កម្ពុជាសម្រាប់ការនាំចេញផលិតផលនៅក្នុងស្រុកដែលកម្ពុជាផលិតក្នុងនោះរួមមានដូចជាសម្ភារបំពាក់ ក្នុងឆ្នាំ 851 លានអឺរ៉ូ នៅទូទាំងពិភពលោកមានប្រទេសសរុបចំនួន 49 ប្រទេសបច្ចុប្បន្នកំពុងទទួលបាននៅការផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធរបស់អឺរ៉ុបក្រោមកម្មវិធីអ្វីៗទាំងអស់លើកលែងតែអាវុធនេះដែលអនុញ្ញាតឲ្យប្រទេសដែលទទួលបាននៅអត្ថប្រយោជន៍ដែលសុទ្ធតែជាប្រទេសក្រីក្រកំពុងអភិវឌ្ឍធ្វើការនាំចេញទំនិញទាំងអស់ទៅកាន់ទីផ្សារសហភាពអឺរ៉ុបដោយឥតគិតពន្ធលើកលែងតែអាវុធនិងគ្រាប់រំសេវតែប៉ុណ្ណោះ បាទលោកអ្នកនាងជាទីមេត្រីលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិទទួលឲ្យក្រុមអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនិងពលរដ្ឋទូទៅចែកចាយខិត្តប័ណ្ណអំពាវនាវឲ្យអ្នកបោះឆ្នោតគុំទៅបោះឆ្នោតនៅថ្ងៃទី 26 របស់លោក មានចំណងជើងថា អត្ថន័យពិតប្រាកដនៃការបោះឆ្នោតខ្លាំងៗ រៀបចំដោយអំណាចផ្ដាច់ការនៅថ្ងៃទី 29 ខែកក្កដា ខិត្តប័ណ្ណនេះបន្ថែមទៀតថាថ្ងៃទី 29 ខែកក្កដា ពលរដ្ឋ មានជម្រើស 2 ទី 1 គឺ មិន ទៅ បោះ ឆ្នោត ដែល មាន ន័យ ថា គំត្រ គណៈបក សង្គ្រោះជាតិ ក្នុង ចិត្ត ហើយ ចង់ ឲ្យ គណៈបក នេះ មក ដឹក នាំ ប្រទេស ដើម្បី ឲ្យ មាន ការ ផ្លាស់ប្ដូរ ជា វិជ្ជមាន ទី 2 គឺ ទៅ បោះ ឆ្នោត ទោះ បី ជា បោះ ឆ្នោត ឲ្យ គណៈបក ណា ក៏ ដោយ គឺ មាន ន័យ ថា ជា ការ គំត្រ គណៈបក ប្រជាជន កម្ពុជា ហើយចង់ឲ្យគណៈបកនេះដឹកនាំប្រទេសតទៅទៀតថ្ងៃនេះជាថ្ងៃទី 2 នៃការចុះបញ្ជីគណៈបកនយោបាយសម្រាប់ការចូលរួមការបោះឆ្នោតនៅថ្ងៃទី 29 ខែកក្កដា គណៈបកប្រជាជនកម្ពុជា និង គណៈបករណបរបស់គណៈបកនេះ គឺ គណៈបកយុវជនកម្ពុជា និង គណៈបកសញ្ជាតិកម្ពុជា បានចុះឈ្មោះចូលរួមក្នុងការបោះឆ្នោតជាតិនៅពេលខាងមុខនេះ បាទលោកអ្នកនាងជាទីមេត្រីលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិទទួលឲ្យក្រុមអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនិងពលរដ្ឋទូទៅចែកចាយខិត្តប័ណ្ណអំពាវនាវឲ្យអ្នកបោះឆ្នោតគុំទៅបោះឆ្នោតនៅថ្ងៃទី 26 Bà lô nên tin về trái chào crom tòa cả San Francisco, Rod California, bên chỉ ở crom hồn Facebook bên trênព័ត៌មានតាមសំណើរបស់មេធាវីលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិដើម្បីការពារក្តីក្នុងសំណុំរឿងដែលរបបក្រុងភ្នំពេញចោទលោកសំរងស៊ីពីបទបរាហាកេលោកហ៊ុនសែនបានប្តឹងលោកសំរងស៊ីពីបទបរាហាកេបន្ទាប់ពីលោកសំរងស៊ីលើកឡើងថាលោកហ៊ុនសែនទិញឡែកคล้ายៗនិងប្រើប្រាស់បណ្ដាញសង្គមនេះដើម្បីធ្វើជាប្រជាពិធដ្ឋប៉ុណ្ណោះទីភ្នាក់ងារព័ត៌មាន Bloomberg Newsផ្សាយកាលពីថ្ងៃទី30ខែមេសាឲ្យដឹងថានៅក្នុងសវនាការចៅក្រមអ្នកស្រីសាលីគីមប្រកាសថាអ្នកស្រីអនុញ្ញាតឲ្យលោកសំរងស៊ីមានលទ្ធភាពដើម្បីទទួលបាននូវទិន្នន័យពីក្រុមហ៊ុន Facebook ទោះបីជាយ៉ាងណាក៏ដោយអ្នកស្រីចៅក្រមបញ្ជាក់ថាអ្នកស្រីនឹងបញ្ជាឲ្យក្រុមហ៊ុន Facebook ផ្ដល់ទិន្នន័យមួយចំនួនតែប៉ុណ្ណោះតាមសំណើរបស់លោកសំរងស៊ីក្នុងសវនាការមេធាវីរបស់ក្រុមហ៊ុន Facebook បញ្ជាក់ថាក្រុមហ៊ុនមិនចង់ពាក់ព័ន្ធទៅនឹងរឿងចំនួននយោបាយរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងនៅកម្ពុជានោះទេក្រុមហ៊ុននេះក៏បានអះអាងថាការបង្ហាញគណនី Facebook ឯកជនរបស់លោកហ៊ុនសែននេះគឺជាការរំលោភច្បាប់កម្មសិទ្ធិឯកជននៅសហរដ្ឋអាមេរិកលោកមេធាវី Noah Hagee ដែលជាមេធាវីមួយរូបក្នុងចំណោមមេធាវី3រូបការពារក្តីឲ្យលោកសំរងស៊ីអះអាងថាសេចក្តីសម្រេចរបស់តុលាការនេះមានសារៈសំខាន់ណាស់ដើម្បីជួយឲ្យលោកសំរងស៊ីអាចរួចផុតពីការចោទប្រកាន់របស់តុលាការក្រុងភ្នំពេញដែលបានកាត់ទោសលោកឲ្យជាប់ពន្ធនាគារពីបទបោរហាកេលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះបាទលោកនាងជាទីមេត្រីលោកញឹកប៊ុនឆៃអតីតប្រធានគណៈបកផ្នែករូបរួនជាតិបានចាក់ចេញពីពន្ធនាគារហើយកាលពីយប់ថ្ងៃទី30ខែមេសានិងមានសុខភាពល្អធម្មតាមន្ត្រីគណៈបកផ្នែករូបរួមជាតិឲ្យដឹងនៅថ្ងៃទី1ខែឧសភាថាគណៈបកផ្នែករូបរួមជាតិនឹងធ្វើសមាជវិសាមញ្ញដើម្បីផ្លាស់ប្ដូរលោកសឹងគិរីដែលជាប្រធានបច្ចុប្បន្នដើម្បីឲ្យលោកញឹកប៊ុនឆៃដឹកនាំគណៈបកនេះឡើងវិញដើម្បីចូលរួមប្រគល់ប្រជែងនៃការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដាខាងមុខនេះរហូតមកទល់ពេលនេះគ្មានប្រភពណាមួយបញ្ជាក់ពីមូលហេតុនៃការដោះលែងលោកញឹកមិនឆៃនោះឡើយអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានលើកឡើងថាលោកមិនបានដឹងពីមូលហេតុពិតប្រាកដនៃការដោះលែងនេះដែរដោយលោកបង្វែរឲ្យទៅសួរខាងតុលាការវិញប៉ុន្តែយ៉ាងនេះក្តីលោកសុកអេសានមានប្រសាសន៍ថាតាមលោកដឹងសំណុំរឿងលោកញឹកមិនឆៃគឺស្ថិតនៅក្នុងនីតិវិធីនៃការស៊ើបសួររបស់តុលាការនៅឡើយមុនពេលដែលតុលាការដោះលែងនោះអាស៊ីសេរីមិនអាចតាក់ទងមន្ត្រីសាលាដំបងរាជធានីភ្នំពេញដើម្បីសួរពីមូលហេតុនៃការដោះលែងលោកញឹកប៊ុនឆៃបាននៅឡើយទេនៅថ្ងៃទី1ខែឧសភានេះចៅក្រមសាលាដំបងរាជធានីភ្នំពេញលោកលឺលឹមមេងបានចេញដីកាបង្គាប់ឲ្យដោះលែងលោកញឹកប៊ុនឆៃអតីតប្រធានគណៈបកផ្នែករូបរួមជាតិនិងជាអតីតឧបនាយករដ្ឋមន្ត្រីកាលពីថ្ងៃទី30ខែមេសាឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នលោកញឹកប៊ុនឆៃត្រូវបានរបបក្រុងភ្នំពេញចាប់ខ្លួនកាលពីថ្ងៃទី3ខែសីហាឆ្នាំ2017ពីបទសំគំនិតក្នុងបទផលិតគ្រឿងញៀននិងនាំចូលសារធាតុសម្រាប់ផ្សំគ្រឿងញៀនដែលប្រព្រឹត្តទៅនៅស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺអ្នកវិភាគនយោបាយលើកឡើងថាការវិលត្រឡប់ទៅឆាននយោបាយរបស់លោកញឹកប៊ុនឆៃនេះគ្មានអ្វីចម្លែកនោះទេពីព្រោះស្ថានភាពនយោបាយបច្ចុប្បន្នរបបលោកហ៊ុនសែនកំពុងត្រូវការគណៈបកតូចៗជាច្រើនចូលរួមប្រគល់ប្រជែងការបោះឆ្នោតដើម្បីលម្អប្រជាធិបតេយ្យនៅកម្ពុជាក្រោយពីរបបលោកហ៊ុនសែនបានរំលាយគណៈបកប្រឆាំងធំជាងគេចោលនោះបាទលោកនាងជាទីមេត្រីក្រមសហជីពកម្មករសមាគមនិងអង្គការផ្នែកសិទ្ធិការងារប្រពៃទិវាពលកម្មអន្តរជាតិនៅថ្ងៃអង្គារទី1ខែឧសភានៅទីតាំងដាច់ដោយឡែកពីគ្នាក្រោមការរឹតបន្តឹងសន្តិសុខពីសំណាក់អាជ្ញាធរនៃរបបក្រុងភ្នំពេញអាជ្ញាធរបានប្រើប្រាស់កម្លាំងជាច្រើនដើម្បីឃ្លាំមើលសកម្មភាពរបស់ក្រុមអ្នកប្រារព្ធពិធីដើម្បីកុំឲ្យមានការដង្ហែក្បួនណាមួយចេញពីទីតាំងដែលខ្លួនបានកំណត់មន្ត្រីសិទ្ធិមនុស្សវិតម្លៃថានេះជាការរឹតបន្តឹងយ៉ាងខ្លាំងទៅលើសេរីភាពរបស់ក្រមសហជីពនិងកម្មករ បានលោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះប៉ុន្តែដោយសារតែខាងសាលានីតិភ្នំពេញបានពិចារណាភាសាគ្នាទៅគាត់ថាខ្លាចប៉ះពាល់សម្រាប់ក្រុមសាធារណៈប្រធានសភាការងារកម្ពុជាអះអាងថាក្រុមអាជ្ញាធររបបលោកហ៊ុនសែនហាមឃាត់កម្មករមិនឲ្យដង្ហែក្បួនប៉ុន្តែអនុញ្ញាតឲ្យលើបដានិងដាក់គ្រឿងបំពងសម្លេងលោកថាតំណាងសហជីពនិងកម្មករបានលើកឡើងពីក្តីកង្វល់និងសំណុំពររបស់ខ្លួនទៅកាន់សមាជិកសភាដែលទៅទទួលញត្តិរបស់ពួកគាត់នៅសួនច្បារខាងមុខក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាខាងកើតវត្តភ្នំសំណុំពរនោះមានដូចជាស្នើរដ្ឋាភិបាលកំណត់ប្រាក់ឈ្នួលអបអបរមាដល់វិស័យសំណង់ដឹកជញ្ជូនទេសចរនិងសេដ្ឋកិច្ចក្រៅប្រព័ន្ធស្នើឲ្យពិនិត្យឡើងវិញចំពោះក្រុមហ៊ុនដែលបានរត់ចោលកម្មករដោយមិនបានគិតគូរពីលុយឲ្យកម្មករស្នើមានការទម្លាក់ចោលបណ្ដឹងប្រឆាំងទៅនឹងថ្នាក់ដឹកនាំសហជីពព្រមទាំងការស្នើរដ្ឋាភិបាលជួយការពារកម្មករចំណាក់ស្រុកនិងការជួយរកទីផ្សារកសិកម្មសម្រាប់កសិករជាដើមជាពិសេសឲ្យពិនិត្យឡើងវិញចំពោះការអនុវត្តច្បាប់ស្តីពីសហជីពដែលបានប៉ះពាល់ទៅដល់សិទ្ធិរបស់សហជីពនៅក្នុងការការពារផលប្រយោជន៍របស់កម្មករពីយើងសូមលើកទឹកចិត្តឲ្យកម្មករនិយោជិតហ្នឹងគឺត្រូវបន្តចូលរួមមួយសហជីពនិងចូលរួមនៅសកម្មភាពមួយចំនួនទៀតដែលបង្ហាញទៅដល់ខាងក្រុមហ៊ុនសហគ្រាសស្ថាប័នខាងដល់អាជ្ញាធរដើម្បីឲ្យដោះស្រាយនៅបញ្ហារបស់ខ្លួនតាមរយៈការចរចាឬក៏តវ៉ាដោយសន្តិវិធីហើយគេក៏ស្នើឲ្យក្រុមហ៊ុនសហគ្រាសស្ថាប័នបញ្ឈប់ទៅការកេងប្រវ័ញ្ចធ្វើទុកបុកម្នេញផ្សេងៗដែលពាក់ព័ន្ធសិទ្ធិកម្មកររបស់កម្មករគាត់ជាអ្នកផលិតគាត់ជាអ្នកដែលជំរុញឲ្យក្រុមហ៊ុនមានបានដែរបើមិននិយាយធ្វើបាបគាត់ហើយយើងក៏មានបានខ្លួនឯងហ្នឹងវាអត់ខ្លីនៅជាអ្នកវិនិយោគទុនធំធើទេហើយខាងរដ្ឋាភិបាលត្រូវធានាថាសិទ្ធិរបស់កម្មករឬក៏លក្ខខណ្ឌការងារនិងអ្វីដែលបានកំណត់ធ្វើត្រូវអនុវត្តឲ្យបានពេញលេញហើយត្រូវលុបបំបាត់ឲ្យអស់ចំពោះមន្ត្រីមួយចំនួនដែលគាត់ទៅកាងក្រុមហ៊ុនទៅទីប្រឹក្សាក្រុមហ៊ុនហើយរាយការណ៍ទៅរឿងអវិជ្ជមានធ្វើបាបកម្មករលោកអធិមជាថាសមាជិកសភាដែលមកទទួលញត្តិបានសន្យាថានឹងពិនិត្យសំណើនេះរួចផ្ញើទៅប្រធានរដ្ឋសភាដើម្បីប្រជុំពិភាក្សានិងមជ្ឈមណ្ឌលទៅរដ្ឋាភិបាលដើម្បីធ្វើការដោះស្រាយលោករំពឹងថាសំណើទាំង19ចំណុចរបស់ក្រុមសហជីពនិងកម្មករនេះនឹងត្រូវបានរដ្ឋសភានិងរដ្ឋាភិបាលយកទៅពិចារណានិងដោះស្រាយជូនកម្មករនិងសហជីពខ្ញុំមានជំនឿថាអ្វីដែលយើងដាក់ទៅព្រោះទោះបីជាមិនមានការឆ្លើយតបឬក៏មិនមានការនិយាយថានឹងធ្វើតាមយើងក៏ដោយប៉ុន្តែជាទូទៅគឺយើងគេថាយើងបានផលមួយចំនួនគាត់ថាផលកន្លងមកវានឹងយឺតយ៉ាវពេលយើងចង់ឲ្យផលនោះបានច្រើនយ៉ាងហ្នឹងហើយទៅឆ្លើយតបទៅនឹងចំណុចសំខាន់ដែលយើងចង់បានច្រើនជាងឧទាហរណ៍ដូចជាធ្វើវិសោធនកម្មបទស្ដីអំពីសហជីពដើម្បីធានាសិទ្ធិសហជីពនិងតំណែងរបស់សហជីពដូចជាការកំណត់ប្រាក់ឈ្នួលបរិមាណឬសម្ព័ន្ធសង្គមឲ្យមានកម្មករនឹងសម្លេងនឹងដូចជាដកបណ្ដឹងឬក៏ទម្លាក់ចោលការកោតប្រកាន់នេះជាដើមស្របពេលដែលសហភាពការងារកម្ពុជាប្រារព្ធទិវាពលកម្មអន្តរជាតិនេះខាងអង្គការសមាគមដែលការពារសិទ្ធិកម្មករមួយក្រុមទៀតក៏បានប្រារព្ធទិវានេះដូចគ្នាក្រុមអង្គការសមាគមនិងសហជីពទាំងនេះបានបែងចែកកម្មវិធីនេះជាពីរគឺពេលព្រឹកយកញត្តិទៅដាក់នៅស្ថាប័នជាតិសំខាន់នៅពេលរសៀលមានការជួបជុំជាមួយក្រុមកម្មករដើម្បីរំលឹកពីទិវាពលកម្មអន្តរជាតិមួយអូសភានេះប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធអះអាងថាពលលោកនឹងនាំគ្នាយកញត្តិដែលជាសំណុំពររបស់កម្មករនិងអ្នកធ្វើការក្នុងវិស័យមួយចំនួនទៅដាក់នៅក្រសួងការងារនិងរដ្ឋសភាលោកបន្តថាការដាក់ញត្តិនៅរដ្ឋសភាត្រូវបានរារាំងដោយក្រមសមត្ថកិច្ចនៅខាងមុខរដ្ឋសភាក៏ប៉ុន្តែក្រោយពីមានការសម្របសម្រួលសមត្ថកិច្ចក៏បានអនុញ្ញាតឲ្យពលលោកចូលដាក់ញត្តិនៅរដ្ឋសភាលោកបញ្ជាក់ថាសំណើរបស់ក្រមលោកមានចំនួន18ចំណុចដែលចំណុចសំខាន់រួមមានការស្នើរដ្ឋសភាពិចារណានៅក្នុងការធ្វើវិសោធនកម្មច្បាប់ស្តីពីសហជីពការស្នើរដ្ឋាភិបាលកំណត់ប្រាក់ឈ្នួលគោលអបអបរមានិងការស្នើលើកលែងការចោទប្រកាន់លើក្រុមសហជីពជាដើមលោកអំពាវនាវដល់របបក្រុងភ្នំពេញឲ្យយកចិត្តទុកដាក់ចំពោះសំណើរបស់ក្រុមសហជីពនឹងឆ្លើយតបជាវិជ្ជមានចំពោះសំណើទាំងនេះទិវាមួយអូសភាជារៀងរាល់ឆ្នាំយើងមានពិធីហែក្បួនជាលក្ខណៈប្រពៃធំដែលមានកម្មករចូលរួមរាប់ពាន់រាប់ម៉ឺននាក់ឯនោះអញ្ចឹងហើយយើងមិនចង់ឃើញទស្សនវិជ្ជាដែលមួយអូសភាត្រូវបានមន្ត្រីរដ្ឋាភិបាលត្រូវបានឡោមព័ទ្ធដោយអាជ្ញាធរមានសមត្ថកិច្ចប្រកបដោយអាវុធនោះទេគឺយើងចង់ឲ្យរដ្ឋាភិបាលក៏ដូចជាអ្នកពាក់ព័ន្ធទាំងអស់បង្កលក្ខណៈទូលាយដើម្បីផ្ដល់សិទ្ធិសេរីភាពយើងគ្រប់គ្រាន់សម្ដែងមតិសម្រាប់ទិវាមួយអូសភាក៏ដូចជាកម្មវិធីផ្សេងរបស់ជាប្រវត្តិដើម្បីបណ្ដៃមតិបង្ហាញពីឆន្ទៈរបស់គាត់ដែលជាទឹកដីត្រូវការរបស់ពួកគាត់ជូនរដ្ឋាភិបាលក៏ដូចជារដ្ឋាភិបាលជាតិអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6ថ្លែងថាសមាជិកបានបង្ហាញសាច់ដុំរបស់ខ្លួនយ៉ាងសម្បើមតាមរយៈការដាក់ពង្រាយកងកម្លាំងនិងក្រុមសន្តិសុខជាច្រើននៅក្បែរកន្លែងប្រារព្ធពិធីលោកថាការរំបន្ទឹងបែបនេះបានបង្កការភ័យខ្លាចដល់ក្រុមសហជីពនិងកម្មករហើយក៏បានប៉ះពាល់ទៅដល់សេរីភាពនៃការបញ្ចេញមតិផងដែរ ដំណើរការនេះនៅតែមិនទាន់បានបើកទូលាយដល់ខាងសហជីពក៏ដូចជាកម្មករបានចូលរួមឲ្យបានពេញលេញទាំងផ្លូវកាយនិងផ្លូវសតិអារម្មណ៍របស់គាត់នឹងឲ្យធូរស្រាលឡើយហើយការចង់បង្ហាញញត្តិដើម្បីសម្ដែងមតិឲ្យសាធារណជនផ្សេងៗបានដឹងអំពីកម្លាំងនៃកម្មកររបស់ពួកគាត់នឹងគឺមិនបានធ្វើទៅតាមបំណងគាត់ទេប៉ុន្តែផ្ទុយទៅវិញបែរជាមានការរដ្ឋបិទដាក់កំហិតឲ្យគាត់ធ្វើអ្វីទៅតាមដែលខាងអាជ្ញាធរគាត់ចង់បានទៅវិញបាទអាជ្ញាធរក្រុងភ្នំពេញបានបកស្រាយថាការមិនអនុញ្ញាតឲ្យក្រុមសហជីពដើរហែកក្បួននេះគឺជាការរក្សាសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់ជាពិសេសដើម្បីបញ្ជាការកកស្ទះចរាចរណ៍ក៏ប៉ុន្តែមេធាវីជាន់ខ្ពស់ផ្នែកការពារសិទ្ធិស្ត្រីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch អ្នកស្រី Aruna Gashyap អះអាងថានេះជាការរឹតបន្តឹងយ៉ាងខ្លាំងទៅលើសេរីភាពនៃការជួបជុំរបស់ក្រុមកម្មករនយោជិតពីសំណាក់របបលោកហ៊ុនសែនហើយនេះក៏ស្ដែងឃើញពីបញ្ហាប្រឈមដែលត្រូវការកែតម្រង់ប្រព័ន្ធគ្រប់គ្រងនៃរបបមួយនេះផងដែរខ្ញុំសនច័ន្ទរដ្ឋាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទនៅពេលនេះយើងបានភ្ជាប់ប្រព័ន្ធ Skype ជាមួយនឹងលោកអាត់ធុនប្រធានសហជីព Sikhaudu ដើម្បីឲ្យលោកបកស្រាយបន្ថែមជុំវិញការប្រពៃទិវាពលកម្មអន្តរជាតិមួយឧសភាថ្ងៃនេះបាទជម្រាបសួរលោកអាត់ធុនបាទជម្រាបសួរបាទលោកអាត់ធុនតើការប្រពៃទិវាពលកម្មអន្តរជាតិរបស់ក្រុមសហជីពនៅពេលនេះតើមានលទ្ធផលជាផ្លែផ្កាយ៉ាងណាដែរបាទសូមអរគុណច្រើនលោកតាំងសារដាហើយសូមជម្រាបសួរទៅដល់បងប្អូនទាំងអស់ដែលបានតាមដានស្ដាប់នៃកម្មវិធីថ្ងៃនេះសហភាពការងារកម្ពុជារួមទាំងសមាជិកសមាជិការបស់យើងគឺយើងបានរៀបចំទិវាពលកម្មអន្តរជាតិខួបលើកទី132ដើម្បីរំលឹកទៅដល់ការតស៊ូក៏ដូចជាវីរៈការពារដល់កម្មករយោជិតនៅពេលបច្ចុប្បន្ននេះក៏ដូចជាដាក់សារទៅជូនរដ្ឋាភិបាលហើយដោយសារតែការសម្របសម្រួលឬដោយសារតែពួកយើងបានមានផែនការច្បាស់លាស់ហើយយើងក៏បានធ្វើតាមផែនការដែលយើងបានគ្រោងទុកហើយទីបំផុតគឺយើងបានធ្វើបានជោគជ័យទៅតាមអ្វីដែលយើងបានគ្រោងទុកគឺថាយើងធ្វើបានអ្នកចូលរួមជាង 2000 នាក់ហើយយើងមានអ្នកចូលរួមទាំងអង្គការសង្គមស៊ីវិលនិងអ្នកពាក់ព័ន្ធហើយយើងក៏បានដាក់ញត្តិទៅដល់អ្នកតំណាងរាស្ត្រដែលមកអញ្ជើញមកទទួលញត្តិនេះហើយយើងក៏បានអានហើយយើងក៏មានអានដូចជាថតជាផុសតាងដើម្បីបញ្ជាក់អំពីការស្នើរបស់យើងផងដែរបាទមានព័ត៌មានមកថាមានការប៉ះទង្គិចខ្លះដែរជាមួយនឹងក្រុមអាជ្ញាធរតើការប៉ះទង្គិចនោះបានឈានទៅដល់ការប្រើអំពើហិង្សាណាដែរទេបាទតាមពិតទៅគឺនៅពេលព្រលឹមស្រាងម៉ោង 6:07 ហ្នឹងគឺក្រុមការងារបច្ចេកទេសគឺយើងយកបណ្ដាឬក៏ម៉ូតូទុកនិងឡានហ្នឹងដាក់មីក្រូទៅហ្នឹងគឺខាងអាជ្ញាធរហ្នឹងគឺមិនអនុញ្ញាតឲ្យយើងដាក់បដាហ្នឹងទេដោយបានបញ្ជាក់ថាបើសិនជានៅតែដាក់នៅហ្នឹងគេនឹងយកអាហ្នឹងចេញហើយគេនឹងរើអាហ្នឹងយកចេញមិនឲ្យរៀបចំទេហើយបន្ទាប់ពីការហាមនឹងរយៈពេលជិតកន្លះម៉ោងខ្ញុំក៏បានតាក់ទងទៅខាងគណៈកម្មការដែលខាងសាលាក្រុងបានរៀបចំមកខ្ញុំសួរពីមូលហេតុតបមកគឺថាគេព្រួយបារម្ភខ្លាចត្រែងមានការហាយដោយសារតែយើងដាក់មីក្រូនៅលើទុកហើយនឹងនៅលើឡានហើយម្យ៉ាងទៀតបដាឬក៏ស្អីហ្នឹងវាលក្ខណៈដូចជាយើងនឹងត្រៀមនឹងហាយប៉ុន្តែតាមពិតទៅគឺខាងយើងបានត្រៀមលក្ខណៈនេះគឺយើងត្រៀមហាយនៅពេលដែលយើងបដូរកម្មវិធីមកជាកម្មវិធីនៅកន្លែងអញ្ចឹងហើយអ្វីដែលយើងរៀបចំវាហាក់បីដូចជាស្តៀងទៅនឹងការហាយប៉ុន្តែទីបំផុតនៅពេលដែលយើងបញ្យល់ប្រាប់គេថានេះគាត់តែជាការរៀបចំរបស់យើងហើយយើងនឹងធ្វើនៅកន្លែងហ្នឹងហើយទីបំផុតគេបានសម្របសម្រួលហើយយើងបានធ្វើនៅកន្លែងដែលយើងបានគ្រោងទុកបាទប៉ុន្តែអត់មានការប្រើអំពើហិង្សាណាមួយទេមិនអញ្ចឹងបាទបាទអត់មានការប្រើអំពើហិង្សាទេបាទក្រមសហជីពរបស់លោកនឹងបានដាក់សំណើចំនួន19ចំណុចដល់រដ្ឋាភិបាលកម្ពុជានិងទៅរដ្ឋសភាតើសំណើទាំងអស់នោះមានអីជាសំខាន់ដែរបាទនៅក្នុង19ចំណុចហ្នឹងគឺវាពាក់ព័ន្ធទៅនឹងការងារទាំងអស់នៅ19ចំណុចប៉ុន្តែអ្វីដែលខាងនោះគឺទី1គឺយើងចង់ឲ្យរដ្ឋាភិបាលក៏ដូចជាជាតិហ្នឹងរៀបចំកំណត់ប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករនយោជិតវិស័យផ្សេងទៀតដូចជាវិស័យទេសចរណ៍ខាងទឹកជញ្ជូនសេវាកម្មនិងវិស័យសំណង់ជាដើមហើយការតម្លើងប្រាក់ឈ្នួលឬក៏កំណត់ប្រាក់ឈ្នួលត្រូវតែធានាការរស់នៅសមរម្យដោយយោងទៅតាមមាត្រា104 107អនុសញ្ញាលេខ131និងរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជារបស់យើងហើយទី2គឺពាក់ព័ន្ធយើងក៏ស្នើឲ្យ Khang Rot Tháp Bang, tại Việt Nam là quên chấm pua. Trong hôn xã kia cứ than mùi chấm nún, tại bật phía chỉ hô hái, phần tay cả bật đấy mình men cả bật ở trong tới cứ về khát tới cứ về miền cả lụi bật hay từ bạc nữa là em đòi mình ban tu tuật đã cam co ban thầm tới hay riêng cái việc chết thông tới hay ở dưới của ban na ở Khang Rot Tháp Bang tại Việt Nam là quên chấm pua trong hôn xã kia cứ than mùi chấm nún, tại ban mình chốt thằng đằng non xã chi vẫn đang tới từ là ca hay cái đôi chia tiêm tia rồi có phát vùng phây cam co oi thưa ca nghe xã chim đó cứ thưa rằng ná oi bộ quát nó miền ở ca này không ca châu thời ca với như rùm tang kết bạ động lực oi bộ quát hai nắng độ ca cho bằng căn từ lư thằng đằng non xã chim nắng độ bia vẫn đang rồi có độ châu nơi ở ca đồng na ca đương cái đây là ca này hay có dương na oi bình đất lang với chủng pua chủng nói ở với chủng miền với chủng nôn bẹp quan đằng thằng ca ăn vót bập đây vì xã chim chỉ phải cứ bẹp quan ca điệp trong thằng ca châu bình chi ca xã chim ca điệp trong là ca vật tư này xã chip được không ca đầm nang oi cam con vô chết được không ca đa sai thì viết nâng ca lúc cháu nó chấm lấy môi chấm nuốt để vẽ quan từ nâng bảo sân chia xã chip rồi ban tuần chia rồi mình rồi ban ăn được quan từ tao cho bạp này từ miền biển này rồi còn từ ban lúc cháu đòi hàng cho bạp xã chip mấy nè mấy cơ dương của ban sana oi của rừng và quan sân sọc sòng cung nâng vẽ quan ca mình chốt ca pra cây sân gia clay clay ca đó chia ca ăn ở khu trong ca chui sùng rùa xì va tập xem từ đó cam con vô chất và cá ca nghĩa rồi cô thần nia cam co chấm nạ sọc oi thần nia tha phụ kia nâng miền lật tập tiếp thưa ca rồi cô sắp tập tiếp được lại ca nghĩa bảo phụ kia phong đại mà bạn lúc ăn thôn ta lúc rùng bưng thà ra phải bán nâng miền đầm nó sải bài na đại chung vinh sầm na tiếng đập bầm buôn chấm nói giờ bọc rồng thả chip nữa bạn trên tu tới được trong ban mình chạy thằng đá tha dương tay tại miền ca đã chun từ Khang Rot Tháp Bang đang sập phía chết phần tay dương có mình khơi miền ca cho lôi top chỉ với chủ miền phim mà ở dương thế mình đang thay chỉ vị thị xa chẳng mấy phần tay coi pi dạ pi bị khai rồi có buôn ram khai coi máu dương khơi tay tại miền ca ăn ở vót khăn ở vậy đại dương sập na bảo dương hơi bật máy ní à đầm nang Khang sập phía ban lượng láng tha Rot Tháp Bang có đôi chia sập phía nó cứ ban thưa ca từ tam sầm ná rồi bo xã chip đã đạn nơi trăm bị quan ở mũi nó đôi chia ban bay buôn tam chấm nói đôi bẹ quan ca rip trong nằm lang bạ chung là bạ bạ ma bẹ quan ca rip trong bạ quan son sông sừng cung nâng ca đo lạ ca ăn khu ấy xây nè hai dương sana sôm tha và sân nhà miền ca ăn ở vót chẳng mấy cua để bạ với hai dương trong châu room đưa tam bằng kết chẳng mấy ở ca ăn ở vót đưa ca vừa nước ở bị soi top từ nửa vậy đại dương ta phong mà ban lúc ăn thôn lúc miền bờ xa bị kháng đam tha lúc có ban sna ra tha về bán năng pinnet từ lơ rong chạ đại ban bật về hới lui từ bãi rong chạ sạt sạt làng vinh bánh hán đi tao ra tha về bán cua miền bị thiên ca cho bạp bài nà đại chung vinh từ lơ mà chạ rong chạ đại phơ bài này bạn tam bất tới cứ bảo sân về krom hôn từ say thốn krom hôn từ tại chấm ra bản chi tam lơ từ là ca hai bảo sân về krom hôn trong đô thị tăng krom hôn từ tại kết cú lôi ở tây đại phiêu ca nghe ở cam mà gọi chóp hay quan tự đô cái này mày cứ chia đường sạch admin panh hà mong sao đó cam coi chừng con tay chạy sân đánh cứ krom hôn sạ kia cứ san môi chấm nón nước tay tại và là cầm nứt tôi chợt bọc luôn rồi hạ ca cho môi nâng krom khô để chia krom sạ chi pro tầm ba khang nhà thô để khôi khôi nó cứ là tay tại phần đôi ở krom hôn nó cứ tha quạt họ thả lấy krom hôn mê môi quạt cái phong thưa quạt từ ba trong hôn bi hay có mắc quạt do ở văn đây lại năng thế hệ tộc ở cam mà con năng có ba admin ca nghe thưa du du tư quạt bạn mình thế hay cả tháo anh dọc lôi cho luôn phần này tư hay có mắc cam mà con có sốc chất admin ca nghe thưa của bạn phi của bạn to bác của do tới quạt từ từ bạn mấy đời chục chế hay quạt mình chấm bạch mình làm chi tam lơ từ là cá để oi tích bọc quạt nó cứ mình ai thưa là chi và cam dạ phi làm trăm ban thế thì hay tam bất dương tích cho mặt chung và cam có pi bảy pon nè để còn vừa pi từ 7 năm rồi còn 5 4 năm lần tới cứ còn ai bong pi mà liên từ pi liên rồi là con tay bờ sân chia còn thôi bị thi để trong ban lực lang thay chị ông phơi tôi chỉ đặt máy nhé con chấm nai trong một phay sam sai sam mơn rồi lá con bàn chụp chế thì mình to máu cứ quát nè chụp chế rồi còn nè mình tay rồi còn nè khâu khối những này chụp chế bàn tay nè đài của ba rồi còn nè đài rong cũng từ cam có lúc ở thôn ta rồi mà tôi bên này miền Thái Cai rong chạ bẩm mán đấy để bán phở ẩm phở được chứ này bạn. Dương mình miền Pò là miền Pleica chấm nón chẹt lép bàn tay nơi khăn ông pê để chọc khăn ông pì Pò đọc rồng pì ní. Dương bàn từ tôi rồi bài ca bị xuống phải miền rong chạ chiêng mà phải muối ban bật ví hay năng miền cam ở phía hạ hai từ năng cà phê đó hay dương coi bị dương kết mới phía ra này trong hôn nước mình bán chỉ mới làm mình chi tam lơ từ là cà thì dương khơi để miền trong hôn môi pi để mà nó bán chỉ mới làm mình chi nơi từ là cà đối chiếc trong hôn đại dòng đó đại giang nó thay mấy riêng cho chỉ mới làm chi phân tán riêng đấy cứ miền đây tha bằng cóp nên đây với chỉ miền đứa gọi này môi đề là vì bạn thiết thuộc tam mà có được bán và hai chia mà liên vùng bay sáng phần tay tạm bất tức cứ hàng nhà thợ đỏ son đôi co thà thà bị bà đỏ son cứ oi cam một co thà bổ sung gì cam co được tua vô đấy cứ phải chia sam sai sam hơn là đấy cứ cả tay mùi chắc nhưng cái tha việc bất chi miên phiếp mộc mai này không đồng la ca riêng tê rung chạm bất rung chạm nó để thôi oi cam co dưới miền ca bị bạn này không ca tam còn riêng mình chắc miền tay nó thà bị ba chỉ bị sai cứ hàng lô đừng vô ròn tay đôi co ròn tay cái xung ca nghĩa là bị nứt để bán một chót chấm phu trong hôn xã kia đại miền ca bật vì mùi chấm luôn đấy cũng oi quạt ta nơi ẩm phơi tại chợ đặt bạc luôn là bay oi miền phò bị bạ đào cam có hai chấm nén để lôi chấm muối hai chấm kết tham bật vơi chẳng du tới rót cô bật chanh lôi bồ đề bật tiếng nó cô vị chia ca khát bong bọt rót mùi tiệt anh chẳng chấm kết tham tới tại đào sài pan hà nó oi miền đồng lạp hiệp ai bữa ai từ núi dương xã chip trong châu rùm chấm này để không là cá này hai chấm gọi trong khơi tham và sân chỉ miền thay cái cua tại đọ lôi ở tây tại phiêu ca nghe rồi bò cam mà có nước đạn được không đâu tận là cái chết đầm bay cùng oi crom hôn chết thật ruột mình bong lôi cam mà có hay phò bị bão này cá láng nó cứ tha chết thật miên láng là hốt đó là cam mà có dương rong trăm vitamin hơi khang nẹt để dương tới chụp một tia dương đó trái dương của ba dương mưa cứ nhà bạn phần này mình tên là bạn bạn số một con trăn lục ạt thôn đại ban chấm lại p chấm mười đường tu được tu Azizray nộp penny bạn sum chấm đẹp lia bạn ba sum chấm đẹp lia bạn บอลลูนในเนื้อขยะเติบแต่บันเทศนาตุรตุอาซิสไรส์สายเจนปีรัฐนิว วอชิงตันสหรัฐอเมริกขยะบัตตังสารดาพร้อมเตียงกรมการเงินต่างอ้อระบอบอาซิสไรส์ส้มชุนโปโลในเนื้อขยะหนึ่งกรมครัวซาต่างอ้อเอาชูประกอบแต่หนึ่งสกระไรซอกกรุบประกาขยะบัตส้มมาคุ้นหนึ่งส้มจุ่มเรียบเรีย Thank you.